បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចុងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមក review បន្ថែមពាក់ព័ន្ធជាមួយនឹងការរកលុយជាមួយនឹងកាបូបលុយបរទេសមួយដែលមានឈ្មោះថា Paycam បាទចុងចំពោះវីដេអូហ្នឹងកាលពីប្រហែលថ្ងៃមុនគឺខ្ញុំបានធ្វើវីដេអូពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការរកលុយជាមួយនឹងកាបូបលុយមួយនេះរួចរាល់អស់ហើយប៉ុន្តែដោយសារតែប្រហែលថ្ងៃមុនហ្នឹងគឺការចុះឈ្មោះជាមួយវាគឺមានភាពរអាក់រអួលដោយសារតែខាងក្រុមហ៊ុនគេគឺមានបញ្ហា error បច្ចេកទេសអញ្ចឹងហើយនៅពេលបងប្អូនចុះឈ្មោះទៅគឺវាអត់ផ្ញើសារលេខកូដណាបាទអញ្ចឹងនៅពេលយើងចុះឈ្មោះគឺតម្រូវឲ្យយើងដាក់លេខទូរស័ព្ទអញ្ចឹងនៅពេលយើងដាក់លេខទូរស័ព្ទគឺគេនឹងផ្ញើសារលេខកូដចំនួន6ខ្ទង់ចូលមកក្នុងលេខទូរស័ព្ទដៃដែលជាលេខទូរស័ព្ទដៃយើងប្រើប្រាស់ក្នុងប្រទេសកម្ពុជារបស់យើងប៉ុន្តែកាលពីប្រហែលថ្ងៃមុនហ្នឹងទៅពេលយើងដាក់ទៅគឺវាអត់ផ្ញើសារមកទេអញ្ចឹងហើយជាបញ្ហាមួយដែលយើងមិនអាចធ្វើការចុះឈ្មោះបានជាមួយនឹង app មួយនេះចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងធ្វើការ review បន្ថែមព្រោះថាឥឡូវហ្នឹង app គេបានធ្វើការដោះស្រាយបញ្ហានេះរាល់អស់ហើយការងារហ្នឹងក៏រលូនដែរអញ្ចឹងបងប្អូនក៏អាចចុះឈ្មោះជាមួយវាបានផងដែរបាទចឹង app មួយហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចរកលុយជាមួយវាបានដោយគ្រាន់តែយើងធ្វើការណែនាំមិត្តភ័ក្តិបាទចឹងនៅពេលយើងណែនាំមិត្តភ័ក្តិគឺយើងទទួលបានទឹកប្រាក់ចំនួន$1ភ្លាមហើយលុយដែលយើងរកបានពីកាបូបលុយមួយនេះគឺយើងអាចវេចូលទៅក្នុងកាបូបលុយ Paycam បានយ៉ាងងាយស្រួលបាទអញ្ចឹងគឺមានអ្នករកលុយបានជាមួយវារាប់ពាន់$នោះជាមួយនឹងការវេលុយចេញពីកាបូបលុយមួយនេះចូលទៅក្នុងកាបូបលុយ Paycam តាមរយៈការណែនាំមិត្តភ័ក្តិបាទអញ្ចឹងយើងគិតទៅគឺណែនាំមិត្តភ័ក្តិម្នាក់បាន$1គឺងាយស្រួលមែនតើយើងយកទៅលេខទូរស័ព្ទដៃបងប្អូនមិត្តភ័ក្តិរបស់យើងបានតែ4-10នាក់គឺយើងបាន$10ដែរហើយមួយវិញទៀតគឺ app មួយនេះគឺគេនឹងមានជាgame ណាគឺគេ game ហ្នឹងគឺយើងចាប់ឆ្នោតគឺយើងសន្សំជាលេខឡូតូដល់ពេលខាងក្រុមហ៊ុនគេចាប់រង្វាន់ចំលេខរបស់យើងគឺយើងនឹងឈ្នះទឹកប្រាក់ច្រើនមែនតើបាទហើយ app មួយហ្នឹងនៅពេលយើងចុះឈ្មោះដំបូងគឺយើងទទួលបានទឹកប្រាក់ចំនួន175 PLE ហើយការ claim បាទ claim ជាការ claim នៅកន្លែងគេថា get free lotto ticket ហ្នឹងយើងទទួលបាន50 PLE ជារៀងរាល់ថ្ងៃបាទឥឡូវដើម្បីកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលអត់ទាន់ដឹងឬក៏បងប្អូនដែលគាត់ដឹងហើយពីរឿងការចុះឈ្មោះប៉ុន្តែអត់ទទួលបានលេខកូដគឺថ្ងៃនេះគឺខ្ញុំនឹងបង្ហាញកាន់តែច្បាស់ពីរឿងការចុះឈ្មោះជាមួយ app នេះតែម្ដងបាទឥឡូវចូលទៅមើលពីរបៀបនៃការចុះឈ្មោះជាមួយ app នេះទាំងអស់គ្នាបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍ចុះឈ្មោះរកលុយជាមួយនឹង app មួយនេះហើយបងប្អូនដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបាទអញ្ចឹងបងប្អូនចុចលើសញ្ញាព្រួយនេះមកបន្តទៀតបងប្អូនចូលមករកពាក្យដែលខ្ញុំនឹងដាក់ថាចុចនៅលើ link ខាងក្រោមដើម្បីធ្វើការចុះឈ្មោះបាទអញ្ចឹងបងប្អូនឃើញ link ពណ៌ខៀវខាងក្រោមហ្នឹងបងប្អូនគ្រាន់តែចុចលើ link ហ្នឹងមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃការចុះឈ្មោះជាមួយកាបូបលុយ Paycam នេះតែម្ដងបាទបងប្អូនទាំងអស់គ្នាអញ្ចឹងនៅពេលយើងចូលមកដល់ក្នុងទម្រង់នៃការចុះឈ្មោះឬក៏ទម្រង់នៃការ sign up ជាមួយកាបូបលុយនេះហើយអញ្ចឹងអ្វីដែលបងប្អូនត្រូវមានគឺទី1គឺយើងត្រូវតែមាន email ថ្មីមួយហើយទី2គឺយើងត្រូវតែមានលេខទូរស័ព្ទដែលលេខទូរស័ព្ទយើងប្រើប្រាស់ក្នុងប្រទេសកម្ពុជារបស់យើងណាបាទអញ្ចឹងបងប្អូនចូលមើលពីរបៀបនៃការបំពេញទម្រង់វិញម្ដងបាទអញ្ចឹងបំពេញទម្រង់គឺបងប្អូនកន្លែងមើលខាងលើគេដាក់ពាក្យថា please enter your email address បាទអញ្ចឹងកន្លែងហ្នឹងបងប្អូនបំពេញ Gmail មួយមកបាទអញ្ចឹងសម្រាប់អ្នកដែលគាត់ធ្លាប់ចុះឈ្មោះជាមួយកាបូបលុយនេះហើយយើងអាចយក Gmail ចាស់ឬក៏លេខទូរស័ព្ទចាស់មកបំពេញបានទៀតទេប៉ុន្តែសម្រាប់បងប្អូនដែលថ្មីគឺអត់អីពិបាកទេបងប្អូនយក Gmail ថ្មីមួយមកបំពេញកន្លែងនេះបន្តមកទៀតបងប្អូនបំពេញជា password បាទ password ហ្នឹងគឺបងប្អូនអាចដាក់ជាអក្សរលេខនិងសញ្ញាបាទឧទាហរណ៍ថាបងប្អូនដាក់ឈ្មោះបងប្អូនមកហើយបងប្អូនដាក់អក្សរមកបន្តមកទៀតបងប្អូនដាក់សញ្ញាផ្កាយឬក៏ទ្រង់ជ្រូក1 2ទៅប្រហែលចុងក្រោយទៅស្រួលជាការស្រាច់ហើយខ្ញុំសូមណែនាំបងប្អូនទាំងនេះធ្វើការកត់វាចំណាំទុកផងព្រោះថាកាបូបលុយជាទូទៅយើងត្រូវតែកត់វាទុកទាំង password ទាំង email ទាំងលេខទូរស័ព្ទជាងាយស្រួលក្នុងការយើងចងចាំបើសិនបើបងប្អូនភ្លេចអីទៅកុំឲ្យយើងពិបាកក្នុងការទៅរកមកវិញអញ្ចឹងបងប្អូនបំពេញមកខាងលើបំពេញជា email ខាងក្រោមបំពេញជា password ខ្ញុំសូមបញ្ជាក់ភាសាទៀតគឺផ្ដើមដោយអក្សរបន្ទាប់មកលេខហើយបងប្អូនដាក់ដោយសញ្ញាផ្កាយទ្រង់ជ្រូកសញ្ញា$សញ្ញា add សញ្ញាដកអីទៅបងប្អូនដាក់ទៅសំខាន់បងប្អូនដាក់ហើយចងចាំខ្លួនឯងចឹងខាងក្រោមគេដាក់ពាក្យថា confirm password ចឹងជា password ដែលត្រូវទៅដូចជាមួយ password ខាងលើបើមិនបងប្អូនអត់ដាក់ដូចគ្នាទេគឺវាអត់ load ទៅមុខទេបាទគឺវាload សញ្ញាក្រហមនៅខាងក្រោមនេះហើយបាទចឹងបន្ទាប់ពីបងប្អូនធ្វើការបំពេញដោយទម្រង់នេះហើយខ្ញុំបំពេញជា email និង password រួចរាល់អស់ហើយបងប្អូនកន្លែងមើលកន្លែងនេះគឺឲ្យបងប្អូនអស់គ្នាបំពេញជាលេខទូរស័ព្ទបាទលេខទូរស័ព្ទហ្នឹង+82ជាលេខកូដរបស់ប្រទេសកូរ៉េបាទអញ្ចឹងព្រោះថា app ហ្នឹងជា app របស់ប្រទេសកូរ៉េអញ្ចឹងបងប្អូនត្រូវចុចកន្លែងនេះចុចកន្លែងសញ្ញាព្រួញបានចុះក្រោមនេះមួយមក
បងប្អូននឹងឃើញហើយគេឲ្យបងប្អូនធ្វើការជ្រើសជាប្រទេសរបស់យើងវិញម្ដងអញ្ចឹងប្រទេសរបស់យើងគឺបូក855អញ្ចឹងបងប្អូនចុចលើបូក855មកបងប្អូននឹងឃើញកន្លែងនេះវាលោតទៅជាប្រទេសកម្ពុជារបស់យើងវិញអញ្ចឹងបងប្អូនបំពេញលេខទូរស័ព្ទរបស់យើងនៅខាងក្រោមនេះមកបងប្អូនពេញកន្លែងនេះមកបងប្អូនដាក់មក0ប្រមាណក៏បានដែរកន្លែងហ្នឹងគឺវាអត់រើសប្រព័ន្ធទេបងប្អូនបំពេញជាលេខទូរស័ព្ទរបស់យើងមក012 097 096ក៏បានដែរបន្តទៀតបងប្អូនចុចកន្លែងសញ្ញាខៀវៗនេះបាទដោយសារតែកន្លែងហ្នឹងវាជាភាសាកូរ៉េអញ្ចឹងខ្ញុំអត់ចេះទេអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកបាទហ្នឹងគ្រាន់ជាការចំណាំរបស់ខ្ញុំទេអញ្ចឹងនៅពេលបងប្អូនចុចកន្លែងហ្នឹងមកគឺគេនឹងផ្ញើសារជាលេខកូដ6ខ្ទង់ចូលមកក្នុងលេខទូរស័ព្ទដៃដែលបងប្អូនទាំងគ្នាបានបំពេញនៅខាងលើនេះបាទអញ្ចឹងបងប្អូនយកលេខកូដ6ខ្ទង់ហ្នឹងមកដាក់កន្លែងហ្នឹងមកបាទបងប្អូនយកលេខកូដ6ខ្ទង់មកដាក់កន្លែងហ្នឹងមកបន្តទៀតនៅពេលបងប្អូនបំពេញលេខកូដទាំង6ខ្ទង់ហើយយើងផ្ទាត់ថាវាអត់មានចន្លោះខ្វះខាតកន្លែងណាមួយទេអញ្ចឹងបងប្អូនចុចកន្លែងនេះចុចកន្លែងពាក្យថា I'm not a robot នេះមកដើម្បីបំពេញកាប់ឆាបងប្អូនចុចឲ្យវាលោតសញ្ញាគ្រីសមកជួនកាលនៅពេលបងប្អូនចុចកន្លែងហ្នឹងគឺវានឹងឲ្យយើងបំពេញវាឲ្យយើងជ្រើសរើសទៅជារូបឡានរូបទូកអីចឹងទៅសម្រាប់បងប្អូនធ្លាប់រកលុយជាមួយនឹងអនឡាញបងប្អូនដឹងហើយការបំពេញកាប់ឆាហ្នឹងគឺវាឲ្យយើងជ្រើសរើសដូចជារូបទូករូបកង់រូបឡានចឹងទៅបងប្អូនគ្រាន់ select ហើយបងប្អូនចុច verify មកពេលខ្លះក៏វាអត់ឲ្យយើងជ្រើសរើសដែរអញ្ចឹងបងប្អូនចុចវាលោតសញ្ញាគ្រីសហ្នឹងមកបន្តមកទៀតបងប្អូនបរួមវាមកវិញបាទបងប្អូនឃើញកន្លែងនេះពាក្យថា sign up ចុះបងប្អូនចុចពាក្យថា sign up ហ្នឹងមកបាទបងចុចពាក្យ sign up ហ្នឹងមកគឺវានឹងឲ្យយើងធ្វើការ verify ជាមួយនឹង email របស់យើងអញ្ចឹង email តើ email កន្លែងណាបាទ email ដែលយើងបានធ្វើការបំពេញនេះបាទ email ដែលយើងបានធ្វើការបំពេញខាងលើហ្នឹងណាបងប្អូនចូលទៅ email កន្លែងហ្នឹងមកដើម្បីយកលេខកូដ verify បាទអញ្ចឹងបងប្អូនចូលមកកន្លែងហ្នឹងមកអញ្ចឹងយើងចេញទៅក្នុង email របស់យើងសិនបាទអញ្ចឹងបងប្អូនចូលមកកន្លែង Gmail បន្តទៅបងប្អូនចុចលើវាបងប្អូននឹងឃើញកន្លែងនេះគេដាក់ថា Paycam admin បាទអញ្ចឹងគេឲ្យយើងយកលេខកូដបាទលេខកូដខាងក្រោមនេះបងប្អូនចុចលើវាមួយមកបងប្អូននឹងឃើញបាទនេះគឺជាលេខកូដដែលយើងយកលេខកូដហ្នឹងមកបំពេញនៅត្រង់ចំណុចនេះមកបាទបំពេញត្រង់ចំណុចនេះបងប្អូនបំពេញត្រង់ចំណុចហ្នឹងមកបាទនេះជាលេខកូដដែលគេផ្ញើចូលក្នុង email របស់យើងណាបងប្អូនយកលេខកូដមកបំពេញត្រង់ចំណុចហ្នឹងបន្តទៀតបងប្អូនចុចកន្លែងសញ្ញាខៀវខាងក្រោមនេះបាទកន្លែងហ្នឹងខ្ញុំអត់ដឹងថាគេស្អីថាអីដែរបងប្អូនចុចលើហ្នឹងមកបន្តទៀតគឺវានឹងធាក់យើងចេញបាទវាលោតចេញមកខាងក្រៅវិញដើម្បីយើងធ្វើការ log in ម្ដងទៀតបាទអញ្ចឹងមានន័យថាយើងបានធ្វើការចុះឈ្មោះ register រួចរាល់អស់ហើយប៉ុន្តែគេឲ្យយើងធ្វើការ log in ម្ដងទៀតបាទអញ្ចឹងកន្លែងខាងលើនេះបងប្អូនត្រូវតែធ្វើការបំពេញយើងបំពេញជា email address ដែលយើងបានធ្វើការបំពេញអំបញ្ញមិញហ្នឹងបន្តទៀតយើងបំពេញជា password ដែលខ្ញុំឲ្យបងប្អូនកត់ហ្នឹងបាទព្រោះនៅពេលយើងបំពេញរាល់ហើយគឺវានឹងលោតចេញធាក់ចេញដើម្បីឲ្យយើងធ្វើការ log in ម្ដងទៀតអញ្ចឹងបើបងប្អូនអរគ្នាភ្លេច password គឺចប់ហើយបាទអញ្ចឹងបងប្អូនត្រូវតែយក3កត់ឲ្យចំណាំបាទយើងបំពេញ email address និងបំពេញ password របស់យើងបន្តទៀតបងប្អូនចុចលើពាក្យថា keep me log in ឲ្យវាលោតសញ្ញាគ្រីសនេះមកបន្តទៀតបងប្អូនចុចលើពាក្យថា log in ខាងក្រោមនេះបាទ log in ខាងក្រោមហ្នឹងមកគឺវានឹងនាំយើងចូលទៅក្នុងកាបូបលុយនេះតែម្ដងបាទឥឡូវខ្ញុំនឹងបង្ហាញពីទម្រង់ក្នុងកាបូបលុយវិញម្ដងដោយសារតែកន្លែងនេះខ្ញុំធ្វើការ screenshot វាទុកទេបាទឥឡូវចូលទៅមើលពីការបង្ហាញក្នុងកាបូបលុយរបស់យើងវិញម្ដងបាទអញ្ចឹងនេះគឺជាទម្រង់ដែលបង្ហាញនៅក្នុងកាបូបលុយ Paycam បាទអញ្ចឹងបងប្អូនឃើញហើយនៅពេលយើងចុះឈ្មោះដំបូងបងប្អូនមើលកន្លែងនេះគឺយើងនឹងទទួលបានចំនួន175 PLE បាទ PLE កន្លែងហ្នឹងគឺនៅពេលអ្នកទាំងអស់គ្នាចុះឈ្មោះតាមរយៈ link អ្នកណែនាំគឺយើងទទួលបាន175 PLE ហើយបងប្អូនកន្លែងមើលកន្លែងនេះវិញទៀតបងប្អូនឃើញកន្លែងពាក្យថា Lotto បាទបងប្អូនចុចកន្លែងពាក្យថា Lotto ហ្នឹងមកពាក្យថា Lotto ហ្នឹងគឺបងប្អូននៅពេលបងប្អូនចុចពាក្យថា get free Lotto ticket ហ្នឹងគឺយើងទទួលបាន50 PLE បន្ថែមទៀតបាទហើយវីដេអូក្រោយគឺខ្ញុំនឹងបង្ហាញថា PLE ហ្នឹងគឺបានស្មើប្រមាណដុល្លារ100 PLE ស្មើប្រមាណដុល្លារអញ្ចឹងណាបាទដោយសារវីដេអូវាចំណាយពេលវែងខ្ញុំអត់ចង់បង្ហាញវាច្រើនពេកទេអញ្ចឹងបងប្អូនចុចលើពាក្យថា get free Lotto ticket នេះមកបាទអញ្ចឹងកន្លែងហ្នឹងគឺវាមានអត្ថប្រយោជន៍ច្រើនគឺបងប្អូនអាចទទួលបាន50 PLE នៅពេលបងប្អូនចុច get free Lotto ticket ហ្នឹងដែលនឹងដូចយើង claim រៀងរាល់ថ្ងៃណាអញ្ចឹង24ម៉ោងយើងទទួលបានម្ដងហើយមួយវិញទៀតបងប្អូននឹងទទួលបានលេខឆ្នោតផ្សងសំណាងអញ្ចឹងនៅពេលបងប្អូនចុចបងប្អូនចុចកន្លែងនេះបងប្អូនចុចកន្លែងពាក្យថា Chris មកបន្តទៀតបងប្អូនចុចកន្លែងពាក្យថា get free Lotto ticket បាទអញ្ចឹងសូមបញ្ជាក់មួយសារទៀតបងប្អូនចុចកន្លែងហ្នឹងហើយបងប្អូននឹងឃើញទម្រង់បែបនេះហើយបងប្អូនចុចកន្លែង Chris នេះមកបន្តទៀតបងប្អូនចុចពាក្យថា get free Lotto ticket នេះមកគឺបងប្អូនទទួលបានស្លឹកឆ្នោតផ្សងសំណាងចុះបងប្អូនចុចពាក្យថា confirm មកហើយស្លឹកឆ្នោតហ្នឹងគឺយើងទទួលបានទឹកប្រាក់បាទរហូតដល់ 5000 6000 វ៉ុនណាបាទអញ្ចឹងវាច្រើនមែនទែនខ្ញុំមិនដឹងថាប្រហែល 1000 វ៉ុនហ្នឹងស្មើប្រហែលទេគាត់ដឹងថាច្រើនអញ្ចឹងបងប្អូនឃើញកន្លែងនេះកន្លែងហ្នឹងគឺជាសិទ្ធិស្លឹកឆ្នោតដែលយើងទទួលបានហើយដែលខ្ញុំទទួលបានណាហើយដើម្បីទទួលបានលទ្ធផលបងប្អូនចូលកន្លែងនេះពាក្យថា result នេះមកបាទ review result នេះមកសំទោសបើសិនជាអានខុសបងប្អូននឹងឃើញហើយ
នេះគឺជាលទ្ធផលឆ្នោតប្រចាំថ្ងៃបាទគេចាប់ពីថ្ងៃទី12 13 14 15អញ្ចឹងគេចាប់ជារៀងរាល់ថ្ងៃបើសិនមកគេចាប់ត្រូវលេខឆ្នោតរបស់យើងបាទអញ្ចឹងកន្លែងនេះគឺជាកន្លែងលេខឆ្នោតរបស់យើងបាទបើសិនមកគេចាប់ចំលេខរបស់យើងទាំង6ខ្ទង់ហ្នឹងគឺយើងឈ្នះរង្វាន់ធំដែរម្ដងបាទអញ្ចឹងកន្លែងហ្នឹងគឺល្អមែនតើហើយដល់ពេលបងប្អូនចុច claim វិញហ្នឹងក៏យើងទទួលបានលុយដែរគឺយើងទទួលបានលុយដែលគិតជា PLE ណាបងប្អូនឃើញលុយរបស់ខ្ញុំគឺឡើងហើយហើយការរកលុយមួយវិញទៀតគឺតាមរយៈការណែនាំមិត្តភ័ក្តិហ្នឹងគឺសំខាន់មែនទែនហើយលុយក៏បានច្រើនដែរអញ្ចឹងបងប្អូនឃើញឡើយនេះនៅក្នុងកាបូបលុយ Paycam ហ្នឹងគឺមានលុយដុល្លារដូចគ្នាអញ្ចឹងបាទលុយអេឡិចត្រូនិកដុល្លារដូចគ្នាអញ្ចឹងលុយហ្នឹងនៅពេលយើងបានគឺយើងអាចដកចូលក្នុងកាបូបលុយ Paycam ហើយដើម្បីបានលុយនៅក្នុងហ្នឹងគឺយើងត្រូវតែណែនាំមិត្តភ័ក្តិអញ្ចឹងណែនាំមិត្តភ័ក្តិម្នាក់យើងទទួលបានទឹកប្រាក់ចំនួន$1អញ្ចឹងដើម្បីទទួលបាន$1បងប្អូនត្រូវចូលមកកន្លែងនេះកន្លែងពាក្យថារូបកងចាក់នេះមក confirm ហ្នឹងបាទបន្តទៅបងប្អូនឃើញឡើយនេះកន្លែងពាក្យថាreferral code ហ្នឹងបងប្អូនចុចលើវាមកវានឹងលោតពាក្យថា referral URL copy បាទចុចភាសាទៀតមកបាទមានន័យថាយើងបានធ្វើការ copy ហើយអញ្ចឹងបងប្អូនយក referral ហ្នឹងទៅណែនាំមិត្តភ័ក្តិរបស់យើងតាមរយៈបណ្ដាញសង្គមផ្សេងដូចជា Messenger អញ្ចឹងទៅបាទបងប្អូនចូល Messenger មកបន្តទៀតបងប្អូនផ្ញើមកបាទបងប្អូនយកអា link ដែលយើងបានធ្វើការ copy ផ្ញើចូលមកនឹងមកបន្តទៀតយើងណែនាំមិត្តភ័ក្តិរបស់យើងគាត់ចុះឈ្មោះបាទគាត់ចុះឈ្មោះតាមរយៈlink របស់យើងទៅបើសិនបើគាត់ចុះឈ្មោះហើយគឺនោះមានន័យថាគាត់បំពេញតាមទម្រង់បែបបទតាមរយៈលេខទូរស័ព្ទអីត្រឹមត្រូវហើយនោះបងប្អូនទាំងអស់គ្នាទទួលបានទឹកប្រាក់ចំនួន$1ពីក្នុងកាបូបលុយនេះហើយកាបូបលុយនេះមានអ្នកដកលុយបានពិតប្រាកដមែនក៏ដកលុយចូលទៅក្នុងកាបូបលុយ Paycam បាទចឹងដល់ពេលខ្ញុំគ្រប់ចំនួននៃការដកលុយគឺខ្ញុំនឹងធ្វើវីដេអូបង្ហាញជូនបងប្អូនម្ដងទៀតបាទចឹងនេះគឺជារបៀបនៃការចុះឈ្មោះនិងរបៀបនៃការរកលុយជាមួយនឹងកាបូបលុយ Paycam បាទចឹងសម្រាប់វីដេអូក្រោយនៅពេលខ្ញុំគ្រប់ចំនួនដកលុយគឺខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការដកលុយចេញពីកាបូបលុយនេះចូលក្នុងកាបូបលុយ Paycam បាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាមានអ្វីចម្ងល់ផ្សេងអាច comment សួរខ្ញុំឬក៏អាចឆាតមកខ្ញុំផ្ទាល់តែម្ដងតាមរយៈ Facebook page ដែលខ្ញុំដាក់នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទចឹងសម្រាប់វីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទចឹងសូមអរគុណសូមគោរពលា